វែកញែកណាតាក់ទងជាមួយនឹងម្សៅមួយកញ្ចប់នេះថាវាជាម្សៅស្អីអ្នកខ្លះយល់ច្រឡំថាវាជាម្សៅប្រូតេអ៊ីនជាក់ស្ដែងគឺម្សៅទ្រូងមាន់កញ្ចប់ដាក់ច្បាស់ថាម្សៅសាច់ទ្រូងមាន់គ្រាន់តែវាមានប្រូតេអ៊ីនសារតែវាជាប្រភេទសាច់ទ្រូងមាន់សម្រាប់ខ្ញុំម្សៅនេះគឺជាប្រភេទម្សៅសាច់ទ្រូងមាន់គ្រាន់តែយើងយកវាមកញ៉ាំដើម្បីទទួលបានប្រូតេអ៊ីនហើយបានជាមនុស្សយើងត្រូវការប្រូតេអ៊ីនគឺដើម្បីសុខភាពល្អសាច់ដុំយើងលូតលាស់ល្អនិយាយទៅដើម្បីទ្រទ្រង់សុខភាពយើងតែម្ដងពីដើមឡើយខ្ញុំហើយនឹងគ្រួសារខ្ញុំក៏ញ៉ាំម្សៅប្រូតេអ៊ីនដែរតែជាប្រភេទពពួកវេមួយខ្ញុំបានចាប់អារម្មណ៍ឃើញបងណែតគាត់លក់ម្សៅទ្រូងមាន់នេះហើយវិធីធ្វើរបស់គាត់ហ្នឹងក៏មើលទៅសាមញ្ញមានអនាម័យល្អដោយសារវាជាសាច់ទ្រូងមាន់យកមកសម្ងួតហើយកិនទៅជាម្សៅអាចយកទៅឆុងញ៉ាំជាមួយនឹង smoothie ឬមួយក៏ទឹកដោះគោឬមួយក៏លាយញ៉ាំអីធម្មតាចឹងទៅដាក់លើសាឡាត់អីចឹងណាចឹងខ្ញុំក៏ចាប់អារម្មណ៍ដែរហើយខ្ញុំចូលចិត្តដាក់លាយជាមួយនឹងនេះអាស្អីទឹកដោះអូតអី oat leaf អីនេះអីឆ្ងាញ់ណាស់ហើយអត់មានធំក្លិនអីពិបាកញ៉ាំទេខ្ញុំចង់ប្រាប់ដែរថាម្សៅនេះជាម្សៅទ្រូងមាន់កូនក្មេងតូចៗប៉ិនកូនខ្ញុំហ្នឹងក៏ញ៉ាំបានដែរពេលខ្លះខ្ញុំយកម្សៅហ្នឹងទៅដាំជាមួយបាយដាក់ទឹកទៅដាំមួយបាយអញ្ចឹងណាហើយឲ្យកូនញ៉ាំអញ្ចឹងទៅថ្ងៃខ្លះយកវាទៅកូរជាមួយនឹងទឹកស៊ុបថ្ងៃខ្លះក៏ក្លុកដាក់ឲ្យកូនបន្តិចទៅបាក់មួយឡាព្រីកាហ្វេអញ្ចឹងណាបរិមាណប្រូតេអ៊ីនរបស់មនុស្សធំហើយនិងកូនក្មេងដែលតម្រូវការប្រចាំថ្ងៃហ្នឹងវាខុសគ្នាហើយបើសួរខ្ញុំថាហ៊ានញ៉ាំដែរខ្ញុំហ៊ានដោយសារតែវាជាសាច់ទ្រូងមាន់និយាយរួមទៅគឺទ្រូងមាន់សម្ងួតហើយអញ្ចឹងវាមានប្រូតេអ៊ីននៅខាងក្នុងហ្នឹងសាច់ទូទៅគឺមានប្រូតេអ៊ីនហើយអញ្ចឹងអត់មានខ្លាចអីនឹងញ៉ាំទេដោយសារតែដូចតែយើងញ៉ាំសាច់ទ្រូងមាន់អញ្ចឹងគ្រាន់តែគេយកវាទៅសម្ងួតវាម្យ៉ាងដែរហើយខ្ញុំខ្ជិលធ្វើខ្លួនឯងខ្ញុំឃើញបងម៉ាក់ណែតគាត់លក់ហើយក៏ឆាទៅទិញពីគាត់ទៅអញ្ចឹងជាក់ស្ដែងវាជាម្សៅសាច់ទ្រូងមាន់គ្រាន់តែសាច់ទ្រូងមាន់ហ្នឹងម្សៅហ្នឹងវាមានប្រូតេអ៊ីនដោយសារតែវាជាសាច់ទ្រូងមាន់និយាយមួយថ្ងៃហ្នឹងគឺនៅតែទ្រូងមាន់ហើយនឹងប្រូតេអ៊ីនហ្នឹងទេសូមណែនាំឲ្យអ្នកដែលចង់ញ៉ាំភេទសាច់ទ្រូងមាន់ម្សៅសាច់ទ្រូងមាន់ចង់បានប្រូតេអ៊ីនបន្ថែមអីអាចសាកល្បងញ៉ាំបានឆ្ងាញ់យើងលាយជាមួយនឹងភេសជ្ជៈឬមួយក៏យកទៅដាក់លើសាឡាត់ដែរអត់មានក្លិនឆ្អាបក្លិនអីទេស្រួលញ៉ាំមែនតែន។